Wow, đăng tà em tà mặt đòn bọt mấy công phu đà ra chùm riêng lộc bệnh sở vát sở tai bị ruột cọp cọp nâng tù ca sở xa ở bệnh bệnh bản đá anh sẵn cục nông bình công phu đà ra chùm riêng lộc bệnh sở vát đại sọ tháng ngày đi càng tài tù tù ban nơi ca chạp ở rộm chẳng khắng bị xâm nạ mà hà chôn cục mạch thán bố tai bọt chùm riêng rục lộc bàn bọ sai đi môi đi môi sở tai bị ruột rộn đầm chế bị xét cư lơ cập bạch ở rộm nâng sài ca chế riêng rộp bọt lộc hạ nơi thơ mây chẳng sông tai tạc đôm xâm lên rộp bọt lộc nơi tai rẻ xa bàn lõ nâng bị ruột đột môn chắp tăng ពីលោកបានចូលទៅក្នុងផលិតកម្មកលាសីនវត្រាមកថ្ងៃនេះគឺលោកបានច្រៀងចម្រៀងដល់ទៅចំនួន6បទហើយដែលបទទាំងអស់សុទ្ធសឹងតែជាបទពីរោះពីរោះទាំងអស់ដោយឡែកនៅក្នុងបទចម្រៀងទី6របស់លោកកំពុងតែទទួលបាននូវការចាប់អារម្មណ៍យ៉ាងខ្លាំងព្រោះតែសាច់ភ្លេងនិងទំនុកច្រៀងក៏ពីរោះខ្លាំងមែនទែនបទចម្រៀងដែលផលិតកម្មកលាសីនវត្រាបានធ្វើការបង្ហោះនៅលើបណ្ដាញសង្គម Facebook នៅថ្ងៃនេះមានចំណងជើងថាប្លង់រឹងដែលនិពន្ធបទភ្លេងដោយលោក Temple Trish ផ្ទាល់តែម្ដងបទចម្រៀងនេះជាការនិពន្ធលើកដំបូងរបស់ Temple Trish ដែលនិពន្ធជូនដល់កម្ពុជាតារាចម្រៀងលោកព្រាបសវត្តបានច្រៀងដែលជាហេតុធ្វើឲ្យមហាជនហាក់មានការផ្លាច់អារម្មណ៍ជាមួយនឹងបទចម្រៀងថ្មីមួយនេះជាមួយការបង្ហោះបទចម្រៀងថ្មីរបស់កម្ពុជាតារាចម្រៀងលោកព្រាបសវត្តបានធ្វើឲ្យអ្នកស្ដាប់ផ្ទុះការកោតសរសើរយ៉ាងខ្លាំងចំពោះបទចម្រៀងថ្មីមួយនេះព្រោះថាទាំងសាច់ភ្លេងនិងការនិពន្ធគឺថ្មីទាំងស្រុងស្ដាប់ហើយជក់ចិត្តជក់អារម្មណ៍រហូតធ្វើឲ្យអ្នកទស្សនាមិនតិចអ្នកទេដែលបានចូលទស្សនានោះយ៉ាងណាមិញក៏មានបងប្អូនជាច្រើនលន់មាត់សរសើរនិងគាំទ្រយ៉ាងខ្លាំងចំពោះបទចម្រៀងថ្មីមួយបទនេះផងដែរព្រោះថាត្រឹមតារយៈពេលប្រមាណម៉ោងប៉ុណ្ណោះមានអ្នកចូលទស្សនារហូតដល់ទៅជាង140,000អ្នកបាត់ទៅហើយបាទប្រិមត្តនេះគឺតាក់ទងនឹងកម្ពុជាតារាចម្រៀងលោកព្រះសវត្តបាទចូលក្លាសីនវត្រាឥឡូវនេះលោកបានច្រៀងដល់ទៅ6បទទៅហើយហើយបទទី6គឺបទប្លង់រឹងដែលនិពន្ធភ្លេងដោយ Temple Trish ដែលយើងស្ដាប់ទៅមានអារម្មណ៍បាទប្លែកមែនតើបើយើងស្ដាប់បាទទូរស័ព្ទធម្មតាដូចជាអត់សូវបុកទេប៉ុន្តែបើយើងដាក់កាសវិញគឺថាប្លែកបាទបុកបាទឬព្រោះតែម្ដងបាទអញ្ចឹងប្រិមត្តបានទស្សនានៅបទចម្រៀងលោកព្រះសវត្តហើយឬនៅបាទចូលទៅក្នុង YouTube ទៅដាក់ថាប្លង់រឹងព្រះសវត្តចាញ់ហើយបាទអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទឲ្យគ្នានេះ